ไปกระจายจืดเปลี่ยนลายลอยในจุกตะลันบ้านแต่ในขนมเวทบุกเป็นมาจุดพบรวยหายก็มาลบยกจอลเขาเลยเลิกเขาเลย
យាយពីមនុស្សធន់ទៅលីលន់មកថាអាក្រក់មើលទៅណាក៏គេភ្ញាក់ផ្អើលមកខ្ញុំដើរទៅធ្ងន់តែក្បាលពោះតែគេអត់ដឹងផងអំពីស្មោះស្រឡាញ់មិនខុសមិនជាអីសោះបើមិនខាយោសាធុរៈមន្ត្រាប្រាប់រងជូនបានទាំងអស់មិនជុំពាក់គេព្រេងដែរខ្ញុំនេះគេពិតមែនណារត់បាញ់ស្រីស្រាប់ជាប់ជាទាំងអងរត់បាញ់ស្រីស្រាប់ជាប់ជាទាំងអងខខំវាមិនសំខាន់សំខាន់ខ្ញុំតើតន់សម័យកាខ្ញុំមិនចេះតែថាក៏សាកត់មើលរបស់សត្វថ្ងៃទូរទស្សន៍ពីមិនទៅដូចស្អីឥឡូវធំក្រាច់ខំបនជុំជាងវិភាមានចាប់អារម្មណ៍ទីគេនិយមខំទូរស័ព្ទក៏ធំធំដែរអញ្ចឹងទឹកខ្ញុំធំតាមអញ្ចឹងទឹកខ្ញុំធំតាមអបងមិនជុំតែកក់ក្តៅខ្លាំងអបងបាមដោះញ៉ាំរហូតឡាច់ចិត្តណាគេតែបែកតែព្រោះខ្ញុំម៉ាប់ពេកគឺខ្ញុំតែឃើញគ្រាប់បែកគ្រាប់ចៃជើងព្រៀនឡើងហុយលេចុកឆ្លាញ់បានតែនៅក្នុង Facebook ពេលបានជួបពុករួចហើយក៏មកលុកយំចោលផលទៅលែងលើកផលទៅលែងចូលស្ងាត់បាត់សូន្យឈឹងមិនដឹងទៅតទីណាអោខ្ញុំនេះធ្វើយ៉ាងណាខំហាត់កីឡាក៏វាមិនសមរម្យហាត់កីឡាក៏នៅតែធន់ចង់និយាយពីមនុស្សធន់ទៅពេលលន់មាត់អាក់អាក់ក្រក់មើលតែតាក៏គេភ្ញាក់អើមកខ្ញុំដើរទៅពូតែគេអត់ដឹងគាត់សំពូមកត្រឡាច់មិនខុសមិនជាអីសោះបាបខាងយុវសាធុរៈធនប្រាប្រាប់រងជួនបានទាំងអងមិនជុំពាក់គេប្រេះផ្ដាស់ខ្ញុំនេះគេពិតមែនណារលបៃស្រីស្រាប់ខ្ញុំជាទាំងអងរលបៃស្រីស្រាប់ខ្ញុំជាទាំងអងគាត់ខំវាមិនសំខាន់ថាបានចុះដើរទាន់សម័យកាលខ្ញុំមិនមិនចេះតែថាគាត់សាច់ចិត្តមើលរបស់សត្វណាស់ទើបទោះពីមុនទៅដូចស្អីលោកខំក្រៃខំបនជួយយ៉ាងវិធីមានចាប់អារម្មណ៍ទីគីនិយមខំទូរស័ព្ទក៏ធំធំដែរអញ្ចឹងទឹកខ្ញុំធំតាមអញ្ចឹងទឹកខ្ញុំធំតាមអបងមិនជុំតែកក់ក្តៅខ្លាំងអបងមកម្ដងញ៉ាំរហូតThank you.
ai sot chi ni de on si si la srei tru ka ku khlai pa che ni sa che sti dam tru mu ka dam mu khla mi che ga ni ri sa te srei di va ai ma su si ka pa mo ra pa pa nan ni cha a ma sa ma mo ku phai prai ho Rosa.